ចំណូលពីការលក់សម្បត្តិទស្សនាអង្គរកើនជាង 2,000% នៅក្នុងឆ្នាំ2022កម្ពុជារកចំណូលបានជាង11លានដុល្លារអាមេរិកពីការលក់សម្បត្តិចូលទស្សនារមណីយដ្ឋានអង្គរក្នុងរយៈពេល12ខែដើមឆ្នាំ2022ដោយចំនួននេះមានការកើនឡើងជាង 2,000% បើធៀបនឹងឆ្នាំ2021សេចក្តីប្រកាសព័ត៌មានរបស់គ្រឹះស្ថានអង្គរកាលពីចុងសប្តាហ៍មុនឲ្យដឹងថាចំណូលចូលទស្សនារមណីយដ្ឋានអង្គរក្នុងរយៈពេល12ខែដើមឆ្នាំ2022នេះមានចំនួនជាង11លានដុល្លារអាមេរិកកើនឡើង 2,082.86% បើធៀបនឹងឆ្នាំ2021ខណៈទទួលបានភ្ញៀវទេសចរអន្តរជាតិចំនួន 287,454 នាក់កើនឡើង 2,133% បើធៀបនឹងឆ្នាំ2021ក្រៅពីចំណូលនៅរមណីយដ្ឋានអង្គរគ្រឹះស្ថានអង្គរក៏បានចំណូលពីការលក់បានចូលទស្សនាប្រាសាទកោះកេរបានចំនួន94,450ដុល្លារផងដែរដោយឡែកចំណូលពីការលក់សម្បត្តិទូកនៅកំពង់ផែចុងឃ្នៀសមានចំនួន165,308ដុល្លារគួររំលឹកផងដែរថាក្នុងពិធីបើកមហាសន្និបាតលើកទី16ក្លឹបឆ្នេរសមុទ្រដែលស្អាតបំផុតលើសកលលោកក្រោមប្រធានបទឆ្នេរនៃសន្តិភាពឆ្នេរនៃក្តីសង្ឃឹមសម្ដេចតេជោហ៊ុនសែនរំពឹងថាកម្ពុជានឹងមានទេសចរផ្ទៃក្នុង11លាននាក់និងបរទេស7លាននាក់នៅឆ្នាំ2023 Naga អ្នកឯកទេសលេខ1ជាប្រភេទថ្នាំទឹកមកពីប្រទេសថៃបងប្អូនដែលមានបញ្ហាសន្លាក់ឆ្អឹងឈឺចង្កេះឆ្អឹងត្រគាកឈឺក្រពះពោះវៀនរ៉ាំរ៉ៃនិងក្រហាយបាត់ដៃបាត់ជើងខលមកឥឡូវនេះប្រូម៉ូសិនពិសេសបញ្ចុះតម្លៃរហូតដល់ 40% សូមទំនាក់ទំនង096និង097 96 96 667